សូមជួយឲ្យមេដាយច្រើនតិចព្រោះថ្ងៃនេះជាថ្ងៃធ្វើទុដងចុងក្រោយថ្ងៃទី2ទី3ថ្ងៃស្អែកអនុមោទនាបុណ្យធ្វើចំក្រមទុដងនៅវត្តបទុមបតីអនុមោទនាព្រះពិចារលោកគ្រូធម៌ពិចារអស់ដែលបានយកប្រតិទុដាក់បញ្ជូលអស់ពីចិត្តពីខ្លោដល់អនុមោទនាបុណ្យពិធីធ្វើទុដងនឹងចំក្រមទុដងនៃព្រះសង្ឃនឹងសរវណ្ណសរវតីនៅវត្តតុមតីអនុមោទនាណាទុបីតកើតឡើងនៅក្នុងកណ្ដាលបេះដូងនៃរាជសកលនេះគ្រប់ពេញយ៉ាងណាក្ដីក៏វត្តបទុមនេះមានភាពស្ងប់ស្ងាត់ល្អគួរជាទីជ្រះថ្លារបស់យិត្តយូណាតាជាសិក្ខាកាមទាំងអស់ហ្នឹងដែរស្ឡប់ទីសូមឲ្យសេចក្ដីជ្រះថ្លាទាំងអស់នេះណាគូបតបបាជាមហាប្រសលតអប្រប័យណាសម្រាប់ជាតិញោមសប្រសប្រសស្រីទាំងអស់ហើយនឹងបានជាវត្តផ្ដាច់បាត់សម្រាប់ឆ្នាំបតោបតបសក្ការមកទៀតណាចាប់ពីជាតិញោមទាំងអស់តែរៀបចំព្រះយៈតបីប្រគេនជូនដល់សិក្ខាកាមទាំងអស់ណាសូមប្រុសព្រៀបពីព្រោះថាដំណើរនៃការនិមន្តជាក្រុមប្រកបដោយសតិសពុះណាទៅតាមដំណើរនៃជំនាញណាតល្អប្រសើរទីទាំងៀបយោអស់ត្រៀមណាត្រៀមហើយទីទៀតដូចជាបានចម្រើនពរការពិសោធន៍មិនចន្តែណាគឺទៅតាមអធិស្ស្រ័យប្រសិនបើគុណចាស់អាចទទួលនៅភេសជ្ជៈណាមួយបានគឺទៅតាមអធិស្ស្រ័យហើយបើទទួលមិនបានទេក៏សូមទូសាប់មិនណាយូតបប្រកត្រីប្រុសអស់មិនណាក៏មានបតិកៈស្មាក់ចិត្តថាអូទៅគុណមិនទទួលនៅភេសជ្ជៈនេះថាគុណលហេតុអ្វីតាមកពិតគឺទៅតាមអធិស្ស្រ័យនៃសុខមាលភាពតបតេគុណចាស់ទៅដូចជាសិក្ខាកាមសិលពន្ធសិលបត្តិដែរណាគឺកាលទៅគាត់ក៏អាចទទួលពីវិជ្ជាណាមួយទៅតាមអភិប្រាយនៃសុខភាពតែប្រយ៉ាងប៉ុណ្ណោះពុំមែនកើតឡើងអំពីការរឹសអើងនោះឡើយបាទទាំងទីសូមញ៉ាំសេចក្តីជ្រះថ្លាតែប្រយ៉ាងឲ្យកើតឡើងក្នុងការបំពេញទានគឺភេសជ្ជៈសម្រាប់ថ្ងៃទី4នេះណាហើយក៏សូមចម្រើនពរដល់ញោមសពរប្រិយប្រពន្ធអស់នៅថ្ងៃស្អែកនៅម៉ោង9ព្រឹកបន្ទាប់ពីបំពេញនៅកតបកិច្ចតសុក្រិតហើយគឺម៉ោង9ព្រឹកសិក្ខាកាមទាំង527អង្គអ្នកនឹងបន្ទាប់នឹងបន្ទាប់ទូសតោប៉ុន្តែគណៈកម្មការមានការអនុញ្ញាតឲ្យញាតិញោមសពរស្រីប្រុសទាំងអស់អាចដាក់ជាបច្ច័យហូបប្របានណាប៉ុន្តែគួរថ្ងៃដំបូងផុតទៅនេះថាគឺមិនទេណាគឺប្រាថ្នាតែសិក្ខាមិនដំបូងអាចទទួលឆាននឹងពលគូបានអាចតែប៉ុណ្ណោះអញ្ចឹងសម្រាប់ថ្ងៃស្អែកប្រសិនបើញាតិញោមមានសទ្ធាជ្រះថ្លាចង់ប្រគេនជាចតុបច្ច័យណាដើម្បីការធ្វើដំណើរត្រឡប់ទៅវិញណាបានញាតិញោមអាចរៀបចំមកគឺទាំងប្រសងទាំងសិទ្ធិពលសិទ្ធិបត័យនឹងគឺមានចំនួន527អង្គអ្នកអញ្ចឹងតាមអធិស្ស្រ័យរបស់ញាតិញោមណាតែអាចបទីអាចជូនប្រមាណគោទៅតាមអធិស្ស្រ័យដែរគឺគូថាសិក្ខាកាមរបស់យើងមិនជូនអញ្ជើញមកតាំងពីខេត្តសៀមរាបខេត្តបាត់ដំបងខេត្តកំពង់ស្ពឺខេត្តកំពតត្បូងឃ្មុំកំពង់ចាមព្រៃវែងស្វាយរៀងខេត្តកណ្ដាលណាជាពិសេសមកអំពីពុទ្ធមណ្ឌលវិបស្សនាសរៈនៃព្រះវិញ្ញាណចក្រកម្ពុជាទុតិយណាចឹងទេញាតិញោមអាចជ្រះថ្លា
ណាពូជាណានៅទីនៃការបដិបត្តិនៅសាសនាសម្ជាយៈធម៌ពូគឺវគ្គទី10នេះអញ្ចឹងយើងអាចបំពេញទៀនទៅតាមសេចក្តីប្រាថ្នាលោកអោនចិត្តណាពូទៅកាន់ព្រះធម៌តាមជាណាចិត្តទីអាចណាស់ស្អែកនេះយើងអាចបបួលគ្នាគ្នាមកបំពេញនៅទៀនអបរិសុទ្ធនាវត្តបទុមតីរាជបារារាមនេះហើយនៅមកបបួលព្រឹកគឺអាចដំណើរជាងជានៃការធ្វើជាក្រំបបាក់និងប្រព្រឹត្តទៅណាហើយដល់ម៉ោង1រសៀលណាម៉ោង12កន្លះម៉ោង1រសៀលនេះគឺអាចសិក្ខាកាមទាំងអស់នឹងជួបជុំនៅមហារូងនឹងមានប្រទៀននៅប្រកាសលិយបត្រនឹងបានផ្លែងអរគុណដល់ញាតិញោមសពរៈត្រិកត្រកទាំងអស់ដែលបានគាំទ្រឧបត្ថម្ភដល់ពាក្យបដិបត្តិទៅរយៈពី5ថ្ងៃផងហើយនឹងបរិយាទៀននៅប្រកាសលិយបត្រដល់សិក្ខាកាមរបស់យើងទាំង527អង្គអ្នកនេះផងទៀតណាចឹងទេញាតិញោមអាចជឿមកនៅថ្ងៃស្អែកថ្ងៃសៅរ៍ទី12រោចទៅថ្ងៃទី13ខែមករានេះនឹងមក9ដាក់បាតមក1ជួបជុំដើម្បីប្រតិទិននៅប្រកាសនីយបត្រនឹងបានថ្លែងអរគុណដល់សប្បុរសជនដែលបានប្រទីនឧបត្ថម្ភគ្រប់គ្រងនៅវគ្គបដិបត្តិបន្ទាប់នេះណាស់ចប់ទូប្រទីននឹងចម្រើនពរដែរថាបន្ទាប់ពីជាក្រុមទទួលនៅព្រះសិទ្ធិនេះហើយទឹកគុណចាក់និងញាតិញោមទាំងអស់អាចសម្រាកប្រហែលជាមួយម៉ោងនៅម៉ោង5:45នាទីរកទាំងនឹងលើឡើងតាមបីជួបជុំសិក្ខាកាមទាំងអស់នៅក្នុងមហារួមហើយប្រទីនកាត់ដល់លោកគ្រូធម៌វិជាតាមបីបញ្ជ្រាបនៅនីតិវិធីនិងពន្យល់បន្ថែមអំពីនីតិវិធីនៃការបដិបត្តិណាពិសេសសម្រាប់ការធ្វើសមាធិនេះណាពីព្រោះថាទៅតាមអធិស្ឋាននៃសុខភាពរបស់ញាតិញោមក៏ដូចជាគុណម្ចាស់គ្រប់ព្រះអង្គនោះគឺមានហេតុកើតឡើងផ្សេងផ្សេងគ្នាទៅតាមសុខភាពផងណាទៅតាមអំណាចផ្លូវចិត្តដែលអ្នកធ្លាប់អប់រំរយៈពេលខ្លីរយៈពេលវែងផងនឹងសម្រាប់អ្នកអប់រំរយៈពេលវែងគឺមានបទពិសោធន៍ច្រើនចិត្តទេអាចដឹងច្បាស់អំពីសន្តានចិត្តរបស់ខ្លួនអាចទុកទៅចាប់យកនៅអរំផ្សេងផ្សេងទៀតយ៉ាងណាយ៉ាងណានោះគឺយាទយមអាចសាកសួរព្រះធម៌វិជ្ជាក្នុងការពោធិ៍ទាំងអស់នេះផងហើយការជួបជុំនៅក្នុងមហារោងនេះគឺបញ្ចប់ទៅនៅម៉ោង8:30 នាទីដូចសពផងដែរហើយស្អែកពេញមកត្រឹមគឺបប្រតិបត្តិទៅតាមពួតណាដូចសពផងប៉ុន្តែពីថ្ងៃរសៀលនេះគឺយើងមិនមានការចောက်បប្រតិបត្តិទៀតទេគឺជួបជុំតាមបីប្រទីជូននៅប្រកាសនិច្ចបាតតែម្ដងគណៈចិត្តជាតិយើងប្រហែលជាអាចត្រឡប់ទៅកាន់ទីហត្ថានទឹកគុណអាចបុណ្យទៅកាន់ពួតពេជ្រនៅម៉ោងប្រហែលជា3កន្លះទៅម៉ោង4បំណប់គឺកម្មវិធីត្រូវបានចប់សពគ្រប់ជាស្ថាពរហើយណាណាមួយទៀតសូមចម្បាំងពរដល់ញាតិញោមទាំងអស់ផងដែរណាបន្ទាប់ពីប្រទេសជូនភេសជ្ជៈដល់សិក្ខាកាមយើងហើយគឺអញ្ជើញមកក្នុងមហារួមតាមបីគុណចាក់ដែលជាប្រធមអាចារ្យនិងប្រសងដែលជាគណៈកម្មការនិងគាត់តាឧទទាននៅភេសជ្ជៈរបស់ញាតិញោមទាំងអស់ណាអញ្ចឹងប្រគិននឹងជូនហើយកំអាលត្រឡប់ទៅវិញអីចាំទទួលនៅពរពីទ
្រូបន្តិចតើបើចាស់ដូចជាឈឺនោះតែវត្តតែបន្តិចដែរក្រោយបានទទួលពីជាហើយអាចទៅបាននៅក្នុងទីទៅតួអាលោកលៀនបកការជំនួយយ៉ាងមិនបានខ្លួនហើយទៅមកប្រាំបាយសប្រាំទីមានរៀបចំសម្បត្តិបានសម្បត្តិអូយូទៅអស់ហើយខាងការគូសឬមានក្រុមមហាជនសតតដែរណាគេទៅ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 ចាស់ថ្ងៃក៏ព្រឹកឡើងថ្ងៃស្អែកទេថ្ងៃស្អែកទីព្រឹកណាព្រះអង្គទាំង168អង្គគឺខាងបាក់គូលនៅទីពោកម្មាតាដែលគាត់ព្រះរតនានឹងទទួលយកនៅសាលាខោណាគាត់ទទួលវិញណាសម្រាប់ទីត្រឹកឲ្យប្របណ្ណបាននឹងជាជាអាសាខោបន្តិចបាច់ចែកតាខ្ញុំបាក់បាត់ប្រហូរទៅដល់ផងមិននឹងគេមើលមកកណ្ដោរៀបចំចែកក្រុមយើងណាយយើងអាសាទៀតឲ្យអ្នកមកកណ្ដាលចុងក្រោយគេឲ្យមេដៃវាដូចគាត់ចុងក្រោយដាក់នឹងការទទួលនៅអវត្តវត្តតែផលផលគឺចំណងបាទពុំជាប្រទីបបាទគូតតាមជាត្រៃមិនដាក់ចាក់គូចាក់ខាងគាត់ចូលអ្នកប្រាប់តែឯងឯងត្រង់កណ្ដាលទៅខោទីមួយបានមុខថតមាត់ព្រោះថាអានឹងបានថាគាត់នឹងទៅតាមអធិស្ស្រ័យទីពីព្រោះថាតែគុណម្ចាស់ទទួលជាញាតិយូរត្រូវការគុណសម្បាលផ្លឹកឆ្ងាយនេះផ្នែកស្អែកណាអញ្ចឹងទីគឺអាចទទួលអ្វីតែសមរម្យពេលដូចគ្នាក្រុមបានគូជាអង្គការដែលបានបង្កើតជាគម្រោងគឺជាសកម្មភាពនៃការក្រុមកិច្ចប្រឹងប្រែងនៃទឹកនិងឧបករណ៍ក្នុងការប្រាំស្វែងប្រាំនេះបាទតាមទីទីទីទៅក្នុងមហាវិទ្យាល័យនៃជាតិបានទីគូអាចនឹងបានសម្រាប់មិត្តភាពគូទៅគុណចាស់ជាសមាជិកកម្មការក៏ដូចជាបងប្អូនតំណាងឯកជាសមាជិកកម្មការជាសមាជិកនៃសហការីជនខាងតាមបងប្អូនមកតាមបងយាទទួលពីជាតិរបស់មិនតាមពីមកគឺសមាជិកជួបអង្គរតាមបណ្ដាជាជាតិចោលអង្គសូមអរគុណសមាជិកកម្មការនេះផងទទួលនៅជាជាតិក្នុងកម្មវិធីមើលមើលមើលជាខំតាំងគាត់ចាយូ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 
ចម្រើនបរិបត្តិតាមកម្មសាស្ត្រកម្មថាបរិបត្តិឯងនេះមកមកអត់ថាតែនេះក្រោបើគិតពីដល់ល្អបងប្អូនចាំបងទៅមកចូលជាប្រព័ន្ធណាមកនេះជាចាក់តាមពីអាចជឿបានមួយមើលអរគុណបងប្អូនដែលបានចាក់ទឹកអស់ពីខាងតាមពុទ្ធរតន៍ហើយពួកគេទីជាតាមបាសនាគរៈបាន5ថ្ងៃគេជួបនៅប្រាំតាមទឹកតាមប្រាំ500អង្គអ្នកសល់ដែលបានថ្ងៃនេះក្តីគួរមកវិរើនៃគុណធម៌ពីព្រះបណ្ដាយរបស់ព្រះវត្តតែគាត់ស្មើសម្បត្តិនៃការរួចផុតចាក់ព្រះអង្គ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 ព្រះអង្